សុសីបងប្អូនសាសនសិស្សថ្នាក់ទី12ទាំងអស់គ្នាតោះចេះថ្ងៃនេះវល់មកជួបជាមួយនឹងលោកគ្រូសាស្ត្រាចារ្យថ្មីបាទដែលថ្ងៃនេះខុសផ្លែកពីសប្តាហ៍មុនមុនណាដែលយើងបានត្រឡប់ក្រោយដើម្បីសិក្សាអំពីមេរៀនទី1នៅក្នុងជំពូកទី1បាទសាលឡើងវិញ បាទដោយសារយើងបានរៀនចប់សិផលរបស់យើងហើយចេះថ្ងៃនេះលោកគ្រូសូមបកណាធ្វើការបង្ហាញប្អូនទៅលើមេរៀនទី1ដែលយើងនឹងសិក្សាអំពីបញ្ញាណានៅក្នុងជំពូកទី1នៃសិផលធ្នាក់ទី12សិក្សាគោលធ្នាក់ទី12របស់យើងបាទដែលខ្លឹមសារនៃមេរៀនរបស់យើងមានដូចតទៅណាបាទទី1 សំណួរសួរថាតើបញ្ញាគឺជាអ្វីបាទអញ្ចឹងមុនយើងចាប់ដើមសិក្សាទៅលើមេរៀនរបស់យើងទាំងមូលបងប្អូនត្រូវយល់អំពីអត្ថន័យនៃពាក្យថាបញ្ញាជាមុនសិនបាទបញ្ញាគឺជាអ្វីអញ្ចឹងតាមលោកដេកាតនិងលោកវុលទេបញ្ញាជាឧបករណ៍សកលសម្រាប់ដោះស្រាយបញ្ហាថ្មីថ្មីដែលសំស្របទៅនឹងលក្ខណ្ឌនៃជីវិតបាទ ចឹងបើយើងមើលទៅលើនិយមន័យបញ្ញាគឺមានច្រើនណាតាមទស្សនៈរបស់អ្នកប្រាជ្ញនីមួយៗបាទបញ្ញាជាអនុគមសំស្របហឺបាទដើម្បីដោះស្រាយនៅបញ្ហាបញ្ហាគឺជាសម្បទាដែលស្របទៅនឹងគោលការណ៍បាទអញ្ចឹងច្រើនណាបាទតាមព្រះពុទ្ធបញ្ញាជាប្រទីបបំភ្លឺសັດលោកឯងជាដើមបាទប៉ុន្តែខ្ញុំលើកយកអត្តន័យ ឬក៏និយមន័យនៃបញ្ញារបស់លោកដេកាតនិងលោកវ៉ុលតែរដើម្បីយកមកបង្ហាញប្អូននៅកន្លែងនេះបាទស្េចឹងអឺលោកទាំងពីរក៏ឲ្យនិយមន័យថាបញ្ញាថាជាឧបករណ៍សកលសម្រាប់ដោះស្រាយបញ្ហាថ្មីថ្មីដែលស្រោបតនឹងលក្ខណ្ឌនៃជីវិតបាទប្អូនយល់ហើយមែនទេពាក្យថាឧបករណ៍សកលបាទមានន័យថាឧបករណ៍នឹងវាទូលំទូលាយឧបករណ៍នឹងគឺទូលំទូលាយដែលអាចប្រើការ ដែលអាចឆ្លើយតបទៅគ្រប់បញ្ហាទាំងអស់នៅនៅក្នុងសង្គមនៅនៅក្នុងជីវិតណាបាទអញ្ចឹងបញ្ញាគាត់ប្រៀបធៀបទៅនឹងឧបករណ៍ដែលមានលក្ខណៈសកលណាដែលពូកាដែលមានទេពកោសលដែល reflect ដើម្បីដោះស្រាយនៅបញ្ហាដែលកើតឡើងបញ្ហាដែលប្រឈមមុខណាជាមួយនឹងជីវិតរស់នៅរបស់យើងបាទអញ្ចឹងកាលណាមនុស្សមានបញ្ញាមនុស្សប្រកបជាមានដំណោះស្រាយថ្មីថ្មី ធ្វើឲ well, so. ្យជីវិតនៃការរស់នៅរបស់គាត់មានលក្ខណៈល្អប្រសើរឡើងបាទអញ្ចឹងអត្ថន័យនៃបញ្ញាបើយើងនិយាយឲ្យខ្លីថាបញ្ញាគឺសំដៅទៅលើភាពប៉ិនប្រសប់របស់មនុស្សក្នុងការដោះស្រាយបញ្ហាក្នុងការបង្កើតថ្មីក្នុងការធ្វើឲ្យអ្វីមួយដែលល្អណាបញ្ញាតើបញ្ញាចែកចែងជាប៉ុន្មានប្រភេទបាទអញ្ចឹងបញ្ញាចែកចែងជាជា2ប្រភេទ បញ្ញាចាច់ចែងជា2ប្រភេទទី1គឺបញ្ញាប្រតិបត្តិបញ្ញាប្រតិបត្តិគឺជាប្រភេទបញ្ញាកម្រិតទីបដែលកើតឡើងចំពោះសត្វស្វានិងកូនក្មេងក្រមអាយុ2ឆ្នាំណាវាមានតម្រងជាការប្រតិបត្តិសត្វសាស្ត្រធ្វើទៅតាមตำหรับត្រាប់តាមបាទវាអាចមានលក្ខណៈរីកចម្រើន បញ្ញានេះមានលក្ខណៈជាការប្រតិបត្តិសព្វសាធដែលវាស្ថិតនៅក្នុងរង្វង់បច្ចុប្បន្នភាពມັນអាចផ្ដាច់ខ្លួនទៅរកអតីតភាពມັນអាចផ្ដាច់ខ្លួនទៅរកអនាគតកាលបាននេះណាបាទអតីតកាលហើយនិងអនាគតកាលវាអាចផ្ដាច់ទៅរកបានទេវាអាចដោះស្រាយបានតែបញ្ហាចម្បោះមុខបញ្ហាដែលមើលឃើញតែប៉ុណ្ណោះណាມັນអាចស្រមើសម័យມັນអាចជាកកតុក มันអាចទៅចាំអនុសាវរីបាទគ្មានអតីតកាលគ្មានការបង្កើតថ្មីវាជាប្រភេទបញ្ញាមួយដែលមានព្រំដែនហើយគ្មានភាសាជំនួយណាបាទអត់មានព្រមជាបញ្ញាមួយដែលមានព្រំដែនណាសំទោសខ្លាញ់នេះបាទវាជាបញ្ញាមួយដែលមានព្រំដែនហើយអត់មានភាសាជំនួយទេបាទឧទាហរណ៍យើងមើលដូចជាសត្វចាប វិច្ឆេទតែធ្វើសំបុកបាទជាបញ្ញាប្រតិបត្តិដែលវាធ្វើត្រាប់តាមមេបារបស់វាបាទបាទដូចយើងទំលាប់ណាញ៉ាំបាយម៉ោង11ថ្ងៃត្រង់ដល់ម៉ោង11យើងញ៉ាំដល់ម៉ោង11យើងញ៉ាំយូរទៅវាធ្លាប់ណាជាការប្រតិបត្តិបាទនេះគេហៅថាបញ្ញាប្រតិបត្តិដល់ម៉ោងដល់វេលាដល់តារៀបចំបាយម្ហូបដល់ម៉ោងដល់ពេលគឺចំអិនម្ហូប ទទួលទានបាទនេះបញ្ញាប្រតិបត្តិគឺវាធ្វើជាលក្ខណៈត្រាប់តាមអញ្ចឹងហ្នឹងបាទទី2គឺបញ្ញាទฤษฎីបញ្ញាទฤษฎីជាបញ្ញាកម្រិតខ្ពស់មានអនុសាវរីមានអតីតកាលមានការបង្កើតថ្មីជាបញ្ញាដែលគ្មានព្រំដែនជាបញ្ញាមួយដែលមានភាសាចំនួន ហើយកើតមានតែចំពោះមនុស្សប៉ុណ្ណោះចាំមែនថាបញ្ញាទ្រស្ដីគឺជាប្រភេទបញ្ញាមួយដែលមានការគិតមានការត្រេះរិះពិចារណាបាទអញ្ចឹងវាជាប្រភេទបញ្ញាមួយកម្រិតខ្ពស់ដែលមិនអាចកើតចំពោះសត្វសម្ប័យតែសត្វស្វាបានណាសត្វស្វាយើងមើលទៅថាអូវាឆ្លាតវាចេះមែនប៉ុន្តែវាអាចបានប្រើនៅការគិតកម្រិតខ្ពស់បានទេ យើងថាបញ្ញាប្រតិបត្តិអត់មានអតីតកាលបងអូនប្រហែលជាឆ្ងល់ថាលោកគ្រូបើអត់អតីតកាលខ្ញុំឆ្ងល់ថាហេតុអីបានសัตว์ឆ្កែវានៅចាំម្ចាស់បានណាហេតុអីបានវានៅចាំម្ចាស់បានបាទសួរថាការចងចាំនឹងវាជាបញ្ញាទฤษฎីដែរឬក៏អត់ណាវាជាបញ្ញាទฤษฎីដែរអត់វាចាំហើយ តើវាចាំបានរយៈពេលប្រមាណហើយវាអាចវិភាគទៅលើព្រឹត្តិការណ៍ដែលកើតឡើងកាលពីអតីតកាលដែលវារំលឹកឡើងវិញនឹងបានដែរឬក៏អត់បាទប្រហែលជាអត់ទេមែនទេបើសัตว์ឆ្កែឬក៏សត្វដទៃទៀតដែលវាមានអតីតកាល ម្លេះវាមិនបានប្រព្រឹត្តអំពើអសិលធម៌ជាមួយមេបារបស់វាណាបាទយើងមើលសัตว์មួនមេមួនបកើតកូនមួនមកពេលកូនមួននឹងធំខ្លះទៅជាមួនកុកណាគេថាបាមួនណាអាកូននឹងមកជាន់មេវិញលោកសូវាដឹងថាហ្នឹងជាបញ្ហាអសិលធម៌ហ៎ បើវាមានអតីតកាលតើវាដឹងថាអតីតកាលមួយនឹងមេមួយនឹងជា mãe របស់វាវាអាចវិភាគបានហ្នឹងអត់បានទេឃើញទេអញ្ចឹងបញ្ញាទ្រស្ដីគឺជាបញ្ញាកម្រិតខ្ពស់ដែលឆ្លងកាត់ការគិតការពិចារណាបាទមានអនុសាវរីមានអតីតកាលមានការបង្កើតថ្មីមានការច្នៃប្រឌិតជាបញ្ញាមួយដែលគ្មានព្រំដែនយើងមើលសូត្រថាចំណេះដឹងរបស់មនុស្សបញ្ញារបស់មនុស្ស តើមានដែនកំណត់ដែរឬក៏ថ្ងៃហ្នឹងយើងចេះនិយាយសូម្បីតែស្អែកយើងចេះអីយើងថាខ្ញុំរៀនចប់បណ្ឌិតថាអស់បញ្ញានឹងវាចប់បណ្្នឹងបើសិនបញ្ញាចប់បណ្្នឹងគេថាមានព្រំដែនដែរហ្នឹងមែនទេប៉ុន្តែសូម្បីតែបណ្ឌិតទាំងអស់ហ្នឹងចេះក៏បានគ្រប់គ្រាន់ដែរណាចេះប្រហែលជាអត់គ្រប់ទេមែនទេបាទគេថាដំរីជើង4កងមានផ្លាត់អ្នកប្រាចេះស្ទាត់កងមានភ្លេច សុំបីសម្ដេចសងនីយោដែលគាត់បានបង្កើតនៅវចនានុក្រមណានិយាយថាបេតាអសរសាសជាតិហ្នឹងក៏លោកថាលោកមិនប្រកាសថាអ្វីដែលលោកបង្កើតមកនឹងត្រូវទាំងអស់ហ៎បើកូនចៅចំនួនក្រោយរូបមាន হেড ផอลអីអํานះអํานាអ្វីបញ្ជាក់ច្បាស់លាស់អាចកែប្រែបានឃើញណាចឹងថាបញ្ញារបស់មនុស្សនោះមិនមានព្រំដែនទេថ្ងៃຫນຶ່ງយើងថា Ờ, kê phở lật làn Để scan mê đài đâm bay bánh chê làn bàn nhưng khá không phải bà chạy bà chia trong Và. Nhưng cái tư hai hàng một kê nâng bằng cơn ấy bàn Nó, lan vào mình cái ạch bằng cơn lan để ạch bằng chia đôi ả rộm bàn Bởi bỏ bàn đôi mình can cho cô bán ấy Nhưng toàn bàn này ន <laughs> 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 yeah. right. <laughs> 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 ិយ <Ou Ou exha? cười> ាយ <s> ថ <characteristics> <laughs> <nun> <laughs> ាបញ្ញាគឺគ្មានព្រំដែនអញ្ចឹងតស្សភិវៈកតេមានលក្ខណៈបែបណាអញ្ចឹងឥឡូវយើងងាកមកនិយាយអំពីសភិវៈកតេវិញម្ដងសភិវៈកតេវាមានលក្ខណៈបែបណាសភិវៈកតេគឺសំដៅទៅលើការប្រព្រឹត្តដដែលៗរបស់សัตว์មានជីវិត ទៅតាមប្រភេទនីមួយនីមួយចំណេះបែបសភិវកទេជាឯកទេសចង្អៀតចង្អល់រឹងត្អឹងងងឹតងងុលមិនរីកចម្រើនធ្វើអអ្វីទៅតាមទម្លាប់ដកដដែលណាបាទចឹងករណីនេះខ្ញុំសូមធ្វើការបង្ហាញពន្យល់ប្អូនម្ដងទៀតថាសភិវកទេគឺគេចង់សំដៅទៅលើការធ្វើសកម្មភាពមួយដែលសកម្មភាពនឹង ມັນរីកចម្រើនទេអត់រីកចម្រើនទេវាធ្វើទៅតាមអវ័យដែលជាតម្រាបរបស់មេបាណាកាលណាមេបាធ្វើអ្វីកូនចំនួនក្រោយមកគឺធ្វើនឹងដែរអត់មានការឆ្នៃប្រឌិតអត់មានការបង្កើតថ្មីឲ្យប្លែកខុសអំពីមេបារបស់ខ្លួនទេអញ្ចឹងមានន័យថាសភិវៈកតិហ្នឹងវាជាចំណេះមួយដែលចិងអៀតចិងអល់ដែលវាអត់មាន ការកែប្រែវាចេះបត់បែនធ្វើទៅតាមការធ្លាប់ដដែលដដែលឧទាហរណ៍យើងមើលទូបីជាប្រមាណសត្វវត្តទៀតក៏ការកាច់សំបុករបស់ចាបនៅតែមានសភាពដដែលយើងបើតាមយើងដឹងយើងសិក្សាមកយើងឃើញថាសត្វចាបវាចេះកាច់សំបុកទៅព្រោះມັນថាសំបុករបស់វានៅលើចុងឈើខ្ពស់ ដែលត្រូវខ ճ ល់បោកបោកអាចនឹងដាច់អាចនឹងខូចត្រូវភ្លៀងសើមសតិទឹកយ៉ាងណាវាអត់បានកែឆ្នៃអត់បានគិតថាបើសង់បែបហ្នឹងអត់មានសុវត្ថិភាពវាគិតចុះមកនៅក្រោមណាបាទមកសង់នៅទីដែលអាចរឹងមាំការពៀរខ ճ ល់ជុះការពៀរភ្លៀងអញ្ចឹងវាទៅប្រើដំបូលត្រាដំរីអីហ្នឹងគេដែរដោយមនុស្សដែរបកគ្រឹះឲ្យរឹងមាំអី យើងមានបានគិតអញ្ចឹងអត់គិតទេគិតទៅអត់ដល់មិនគេហៅថាសភីវៈកតេជាចំណេះរបស់សัตว์អញ្ចឹងអត់មានការពិចារណាអត់មានការវិនិច្ឆ័យអីទៅមុខបានទេណាវាជាចំណេះមួយតូចចង្អៀតនៅនៅរឹងត្អឹងនៅនឹងតាឥឡូវយើងនឹងមកមើលអំពីអត្ថន័យនៃពាក្យទំលាប់វិញម្ដងណាតើទំលាប់មានលក្ខណៈបែបណា បាទទំលាប់គឺជាការដែលធ្លាប់លំអានដែលធ្លាប់តែមានមកបាទណាទំលាប់គឺជាការដែលធ្លាប់ជាលំអានដែលធ្លាប់តែមានមកហើយបាទទំលាប់វាកើតចេញអំពីការហាត់រៀនណាទំលាប់កើតចេញអំពីការហាត់រៀនមុននឹងយើងធ្លាប់ធ្វើឲ្យមួយបានលុះត្រាតែយើងរៀនធ្វើសិន លុះត្រាតែយើងរៀនឬក៏យើងធ្លាប់បានធ្វើម្ដងជា2ដងជា3ដងរហូតដល់យើងចាំសិនបានគេហៅថាទុំទុំលាប់អ៊ូទីហោខ្ញុំបើទីហោថាកូនក្មេងមួយដែលកើតមកពីកំណើតគាត់ចេះកាន់ឬក៏ប្រើដៃឆ្វេងប្រើដៃឆ្វេងប៉ុន្តែក្រោយពីអពុកម្ដាយជីយាមបង្រៀនគាត់ឲ្យកាន់ដៃស្ដាំទាំងការសរសេរទាំងការកាន់ស្លាប់ព្រះបាយទាំងការកាន់សំភិរៈប្រើប្រាស់ផ្សេងៗ ពីដំបងឡើយគាត់អត់ចេះទេណាឆ្កងប៉ុន្តែនៅពេលដែលគាត់ធ្វើសកម្មភាពនឹងដាល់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 រហូតដល់គាត់ចេះគាត់ចាំវាคลายទៅជាទុំទុំលាប់អញ្ចឹងមានន័យថាទុំលាប់វាកើតចេញអំពីការហាត់ហាត់រៀនប៉ុន្តែទុំលាប់ពីដំបងឡើយវាមានលក្ខណៈជាបញ្ញានៅលេឡំដែរមានន័យថាយើងប្រើនៅចំណេះដឹងរបស់យើងដើម្បីហាត់រៀនដើម្បីធ្វើដែរ ដើម្បីហាត់រៀនដើម្បីធ្វើដែរមុនយើងធ្លាប់បាទឧទាហរណ៍មួយទៀតបាទឧទាហរណ៍ដូចជាការរសនៅជនបតហើយនៅទីក្រុងបាទមិនថាអ្នកនៅជនបតទៅរសនៅទីក្រុងឬអ្នកនៅទីក្រុងមករស់នៅជនបតយើងគឺថាការរសនៅប្រកបជាខុសផ្លែកដែលយើងមិនធ្លាប់ ម៉េចយើងអត់ធ្លាប់អញ្ចឹងបើយើងអត់ធ្លាប់ដើម្បីឲ្យយើងបន្តការរស់នៅនឹងបានសំស្ស្រប់តំណឹងមកចាឋានជុំវិញរបស់យើងតើយើងត្រូវធ្វើម៉េចហាត់រៀនមែនណាហាត់រៀនយើងរៀនលួចមើលគេគេធ្វើយ៉ាងម៉េចបាទអញ្ចឹងការដែលយើងចេះលួចមើលគេយកតំរាប់តាមគេនេះគឺវាមានលក្ខណៈជាបញ្ញាណាវាមានលក្ខណៈជាបញ្ញា នៅពេលដែលយើងរៀនធ្វើម្ដងជា២ដងជា៣ដងយូរទៅវានឹងធ្វើឲ្យយើងចេះណាคล้ายទៅជាទំលាប់ធ្លាប់រស់នៅទីក្រុងធ្លាប់រស់នៅជនបទជនបទបានបាទប៉ុន្តែយូរទៅទំលាប់មើលទៅវាដូចជាសភិវៈកតិណានៅពេលដែលយើងធ្លាប់វាដូចជាសភិវៈកតិបាទធ្លាប់ធ្វើអ៊ីចឹងដដែលៗវាទៅជាសភិវៈកតិមើលទៅដូចមែនទែនណាយើងមើលដូចជាសត្វ ធ្លាប់តែឃើញណាធ្លាប់តែអីព្រឹកឡើងហើដើចាប់ចំចំណៃដាររបស់ចំណៃណាទៅចាប់ដង្កូវទៅរស់សัตว์អឹតអីផ្សេងផ្សេងចាំមនុស្សវិញធ្លាប់អីធ្លាប់តព្រឹកឡើងញាមអាហាទៅព្រឹកឃើញណាអញ្ចឹងដូចគ្នាមើលទៅលក្ខណៈដូចគ្នាប៉ុន្តែខុសគ្នាត្រង់អីសូមជួយចុច Subscribe មើល Channel ខ្ញុំ Monica ស្ដាត់វិ chainId ទៅរកចំណៃវិរៈគ្រាប់ធុញជាតិរស់សัตว์អឹតទៅរកដង្កូវអីជាដើម មនុស្សព្រឹកនឹងញ៉ាំបបស្អាតឡើងនិយាយបបដូចអត់ឆ្ងាញ់ចាំងបដូររសជាតិទៅញ៉ាំបាយឆាទៅញ៉ាំនំប៉័ងទៅញ៉ាំនេះទៅញ៉ាំនោះឃើញទេបាទបាទនេះថាវាមើលទៅដូចគ្នាក៏ពិតមែនប៉ុន្តែនៅពេលដែលយើងសិក្សានៅពេលដែលយើងវិភាគមើលវាអាចដូចគ្នាទេមានន័យថាទំលាប់វាទន់ភ្លន់អាចបាត់បែនបានណាទំលាប់ទន់ភ្លន់អាចបាត់បែនបានបាទ វាអាចនៅរឹងស្ដោកដោយសហភាពវកតិទេធ្លាប់ក៏ពិតមែនប៉ុន្តែការដែលយើងធ្លាប់នឹងมันអាចយកមកប្រើបានឧទាហរណ៍ខ្ញុំធ្លាប់ញ៉ាំបាយនឹងដៃណានៅជំនាន់បាត់បាយដៃឆ្ងាញ់ដល់ពេលយើងទៅនៅទីក្រុងគេប្រើសព្រាគេប្រើសមទោះតែយើងនៅយកអាទម្លាប់នឹងទៅប្រើទៀតអត់អត់យកទេមែនទេ ជិះខ្មាស់គេជិះអៀនគេមើលតម្រាប់តាមគេហាត់ធ្វើហាត់កាន់ដូចគេដែរនេះគេវាបាត់បែនអញ្ចឹងប៉ុន្តែសភាវៈគតិវានៅតែប៉ុណ្ណឹងនៅជន្តបត្តិប្រើចម្ពោះហើដាល់ចាក់ចំណៃទៅទៅរកតកើរបស់អីណាប្រើម្រាមជើងដូចមន់ទៅកាយរកចំណៃទៅដល់ទីក្រុងណាគេយកមន់ស្រែទៅចិញ្ចឹមនៅក្រុងក៏វាប្រើម្រាមជើងទៅកាយយកចំណៃដែរវាមិនដដែលទៅរស់សាមយកមកកាយដើម្បីរកចំណៃស៊ីទេ វាអត់ចេះបាត់បែនអញ្ចឹងហើយទំលាប់អាចដោះស្រាយបញ្ហាបានដោយស្វែងប្រវត្តិបាទទំលាប់អាចដោះស្រាយបញ្ហាបានដោយស្វែងប្រវត្តិអញ្ចឹងកាលណាអវ័យមួយដែលធ្លាប់កើតមានម្ដងជាពីរដងរួចមហើយដែលគាត់ធ្លាប់ហើយចេះហើយពេលដែលបញ្ហាប្រហាក់ប្រហែលឬក៏ស្ដៀងកើតចេញមកអាចដោះស្រាយបានយ៉ាងល្អប្រសើរបាទប៉ុន្តែសភាវៈវិកតិវិញ មិនអាចដោះស្រាយបញ្ហាបានរហ័សឬក៏អត់ទាន់ពេលវេលាបានទេបញ្ហាអាចដោះស្រាយបានរហ័សឬក៏អត់ទាន់ពេលវេលាបានទេឥឡូវយើងមើលខ្ញុំឧទាហរណ៍ដូចជាគ្រោះរាំងស្ងួតបាទចឹងគ្រោះរាំងស្ងួតឧទាហរណ៍ថាយើងធ្លាប់កើតម្ដងរួចហើយឆ្នាំមុនរាំងធ្វើឲ្យយើងខ្វះទឹកប្រើឆ្នាំថ្មីមេឃកណ្ដាលឱកាសធៀបក្ដៅទៀត ជាកកកាសធាតុទៅថាកដៅអាចនឹងរៀងរដូវប្រាំងអុសបន្លាយយើងចាប់ដើមចាប់ដើមធ្វើយកបញ្ហាដែលធ្លាប់កើតយកមកដោះស្រាយណាជីកស្រាស់ឬក៏រក្សាទឹកដើម្បីប្រើសំសោមសំចាយឃើញទេចិត្តដល់ពេលសភាវៈទេវិញសັດវិញវាដឹងតែឆ្នាំមុនរៀងចំណីអីក៏ងាប់ អត់មានសបោទេបាទដើមឈើដែលជាអាហារដែលផ្ដល់ឲ្យពួកសัตว์ទាំងអស់ហ្នឹងងប់មែនទេចំណីងប់ហ่ะតង្កូវដែលវាធ្លាប់ស៊ីស្លឹកឈើស្លីស៊ីអីហ្នឹងវាអត់ដើមឈើដើមឈើងប់ស្វាត់ក្រៀមទៅវាបាត់បងដែរងប់ដែរឃើញទេអញ្ចឹងវាមានបានដោះស្រាយទៅលើអីបានដោះស្រាយទៅលើអីអត់ចេះដោះស្រាយទេឃើញទេ បាទអត់ចេះដោះស្រ ாய் នេះតាឥឡូវយើងមកមើលអំពីបញ្ញារបស់មនុស្សនិងបញ្ញាសត្វវិញតើបញ្ញារបស់មនុស្សនិងសัตว์វាមានលក្ខណៈខុសគ្នាត្រង់ណាឥឡូវយើងមើលរូបនេះណាបាទកសិករគាត់កំពុងតែភ្ជួរស្រែដោយគោគាត់ស្ទ ung បាទក្រឡេកមកខាងក្រោមនេះគាត់ប្រើគោយុន ក៏ប្រើគោយន្តវិញបាទក្រោយមកទៀតទៅនេះគឺកដាលគេនេះគឺគាត់ច្រូតដោយម៉ាស៊ីនណាម៉ាស៊ីនច្រូតដែលជាខាងនេះបាទសត្វស្វាឃើញនេះសត្វចំណេះរបស់គាត់ដែរទៅនេះគាត់ធ្វើកំផ្លោកដល់ប្លែងនេះបាទនេះសត្វខ្មុំក្រេបលំអងកាដើម្បីយកទៅផាឡេតជាទឹកខ្មុំបាទតោះអញ្ចឹងបញ្ញារបស់សត្វនិងមនុស្សមានលក្ខណៈខុសគ្នាយ៉ាងដូចមិនដីបាទទី1យើងមើលទៅលើបញ្ញារបស់មនុស្ស បញ្ញារបស់មនុស្សជាបញ្ញាត្រឹស្ដីមានកម្រិតខ្ពស់បើយើងនិយាយទៅពីដំបូងឡើយបញ្ញារបស់មនុស្សគឺមានលក្ខណៈជាបញ្ញាប្រតិប្រតិបត្តិក្នុងក្រមអាយុ2ឆ្នាំប៉ុន្តែលើពីអាយុ2ឆ្នាំមកបញ្ញារបស់មនុស្សមានលក្ខណៈជាបញ្ញាត្រឹស្ត្រឹស្ដីជាបញ្ញាកម្រិតខ្ពស់ចេះគិតចេះវិភាគបានជាលក្ខណ៍មានការឆ្នៃប្រឌិត នឹងមានការបង្កើតថ្មីអញ្ចឹងបញ្ញារបស់មនុស្សអត់នៅនឹងកកលទេណាគឺតែងតែច្នៃប្រឌិតតែងតែបង្កើតថ្មីដើម្បីឆ្លើយតបទៅនឹងលក្ខណ្ឌនៃការຮູ້ຮູ້នៅណាយើងមើលដូចជាសម័យបុរេប្រវត្តិប្រើអីដើម្បីអាជាវជាឧបករណ៍ប្រើអីថ្មមែនណាបាទយកថ្មរំលិងថ្មអីនោះមកដុសមកខាត់ធ្វើជាអាវុធបាទ ក្រោយមកយើងឃើញការឆ្នៃមកដល់បច្ចុប្បន្នយើងមានព្រួយមានដាវមានលំពេងមានកំបិតដែលមុតស្រួចជាងសម័យនោះកាលពីសម័យបុរេប្រវត្តិណាបាទសម័យដើមសម័យពីមុនយើងអត់មានរិះកេះដូចសពថ្ងៃទេមែនទេបាទយើងមានតែអីដុំថ្មខាត់ណាបាទឆជាមួយគ្នាទៅទៅបែកផ្កាភ្លើងបាទបង្កាត់ភ្លើងតែបច្ចុប្បន្នដាក់តែមកខ្ញែទៅឆេះ អាចចាំបែកហត់នៅលុញនៅដោះអីទេបាទទី3បញ្ញារបស់មនុស្សប្រើភាសាជំនួយក្នុងការទំនាក់ទំនងគ្នាអញ្ចឹងនៅលើពិភពលោកដើមមូលយើងមានភាសាដើម្បីទំនាក់ទំនងគ្នាណាប៉ុន្តែសัตว์គឺអត់មានទេមែនទេបាទទី4មនុស្សអាចផ្ដាច់ខ្លួនចេញពីតត្តភាពរូបបីទៅអរូបបីបាទ មនុស្សអាចបដិសេធខ្លួនចេញពីតတភាពរូបទៅអរូបិយបាទមានន័យថាមិនមិនមិនដកវិញ្ញាណទេណាបាទមានន័យថាការប្រើការគិតបញ្ហាគេថាអអរូបិយគឺអវ័យដែលមាននៅចម្ពោះមុខបាទមាននៅចម្ពោះមុខឧទាហរណ៍ដូចជីវិតរស់នៅរបស់យើងបញ្ហារូបិយដែលកើតឡើងចម្ពោះខ្លួនយើងដោយជារស់នៅ ដូចជាอาหารដូចជ <laughs> ាការ <Lutheran> ស្្លៀកពាក់ដូចជាអឺអហើយវៃនៅជំនវិញយើងផ្ដាល់ជាក់ស្ដែងអាហ្នឹងគេហៅថាបញ្ហារូបិយឯតតភិបរូបិយឯដល់ពេលអរូបិយមានន័យថាយើងចេះជាកទុកមុនណាយើងចេះគិតទុកមុនបាទដូចខ្ញុំនិយាយខាងដើមតเตតទៅនឹងគ្រោះរាំងស្គួតអញ្ចឹងណាតតភិបរូបិយបាទន័យថាឆ្នាំនឹង រៀងហើយបើឆ្នាំនឹងរៀងចឹងឆ្នាំក្រោយទៅធ្វើម៉េចឆ្នាំក្រោយទៅធ្វើម៉េចធ្វើម៉េចរក្សាទឹកឲ្យបានណាដូចរដ្ឋថាភិบาลបានស្បស្អាជាងបាទនេះរៀបចំផែនការដើម្បីទប់ទៅមុនអាចគ្រប់គ្រងពេលវេលាបានមានន័យថាចេះប្រើប្រាស់ពេលវេលាអត់បណ្តោយឲ្យពេលវេលានឹងដើរទៅអត់ប្រយោជន៍ឯង ចេះប្រព្រាស់ទៅវិលាចេះគ្រប់គ្រងពេលវេលាចេះរៀបចំផែនការចេះបែងចែកក្នុងការធ្វើសកម្មភាពអត់ដកទាំងហើមចោលអត់បន្ទោយទៅតាមវិស្នាអត់បន្ទោយឲ្យនីតិកន្លងផុតឥតប្រយោជន៍ណាបានន័យថាគ្រប់វិណីតិសុទ្ធតែមានសារៈសំខាន់ទាំងអស់មានអនុសាវរីណាចឹងបញ្ញារបស់មនុស្សគឺមានអនុសាវរី មានទាំងអតីតកាលបច្ចុប្បន្នកាលនិងអនាគតអនាគតកាលជាបញ្ញាដែលគ្មានព្រំដែនចិត្តបញ្ញារបស់មនុស្សគឺគ្មានព្រំដែនទេណាអត់មានព្រំដែនມັນចេះចប់គេថារៀនលុះត្រាតែខ្លួនស្លាប់ក៏នៅតែមិនចប់ដែរណាអត់ចេះអស់ទេ ឥឡូវយើងមើលទៅលើបញ្ញាសត្វវិញចឹងបញ្ញារបស់សត្វគឺជាប្រភេទបញ្ញាប្រតិបត្តិបញ្ញាកម្រិតទាបបាទចេះឬក៏ធ្វើសកម្មភាពគ្រាន់តែជៀតតម្រាប់តគ្នាធ្វើការត្រាប់តាមណាมันចេះច្នៃប្រឌិតនិងมันចេះបង្កើតថ្មីដោយទីហោខាងដើមចឹងថាសត្វចាប់ ប្រហែលសត្វវត្តទៀតក៏នៅត្រឹមតែធ្វើសំបុកកាច់សំបុកប្រភេទហ្នឹងដែរអត់មានការបង្កើតថ្មីដើម្បីសុវត្ថិភាពអត់បានអីទេបាទសត្វខ្មុំយើងមើលថាសត្វខ្មុំធ្វើសំបុកដ៏ស្មុកស្មាញណាពិបាកណាស់បាទមានលក្ខណៈសាមញ្ញណាស់ អាចយកលំអងផ្កាយកមកផលិតជាទឹកខ្មុំដ៏មានរសជាតិផ្អែមឈ្ងុយដែលយើងមិនអាចធ្វើបានដូចតើខ្មុំសัตว์ខ្មុំនឹងមានបានបង្កើតអអ្វីដែលថ្មីផ្លែកខុសពីអអ្វីដែលខ្លួនធ្វើបាននឹងដែរឬអត់អត់មែនទេនៅតែអត់អញ្ចឹងគ្មានភាសាជំនួយបាទអញ្ចឹងសัตว์អត់មានភាសាទេ មានតែសូណាមានតែសំនៀងសូចេញមកប៉ុណ្្នឹងយើងមើលសัตว์កោភាសារបស់សัตว์កោមានណាយើងឮតែសូសម្លេងអាឃ្លៀនបាវក៏ម៉អាស្រိတ်ទឹកក៏ម៉អាឃ្លៀនចិនៃក៏ម៉ណាដល់តែពីរម៉មដល់ថាម៉មានន័យថាហ្មិចនិយាយទៅយ៉ាងម៉េចទេ ม <ihaz violin beeping warfare> ันអាចប្តាច់ខ្លួនពីតတភាពរូបបីទៅអរូបបីបានមានថាសัตว์អាចដោះស្រាយបញ្ហាបានតែចំពោះមុខទេมันចំពោះមុខដោះស្រាយបានដឹងតែគឡៃនឹងអត់មានចំណៃផ្លាស់គឡៃទៅរកគឡៃថ្មីផ្លាស់គឡៃទៅរកគឡៃថ្មីដឹងតែឆ្លងទឹកស្ទឹងនឹងមានក្ពើ វានៅតែឆ្លងដឹងតែមួយទេគឺអីដឹងតែមួយគឺអត់ណាស់នៅនៅមាត់មកខាងស្ទឹងណាស់អត់មានចំណ័យអញ្ចឹងត្រូវបង្ខំចិត្តឆ្លងទៅមកខាងទៀតដើម្បីទៅរកចំណ័យដឹងតែប៉ុណ្ណាប៉ុន្តែអត់មានគិតចេះបង្ការថ្មីអត់មានគិតថារอឈើរอអីមកធ្វើស្ពានដើរឆ្លងកំអុយកើពើខំអីអត់ណាស់អត់ចេះបាទគេថាថាបញ្ញាកម្រិតទាបណាស់ ມັນອາດគ្រប់ກອງໄປວ <li> ລີບາດບາດລໍມາពេលຊີມາពេលນະລໍມາពេលដែរຊີມາពេលហ្នឹងໃຫ້អស់ដែររត់ទៀតອາດមានគិតថាអូនសំសេដ្ឋកិច្ចຕົກບາດລໍមកដាក់នៅក្នុងឃ្លាំងអីខ្លាច់វិរៀងស្ងួតរលច្នៃມັນបានບາດຍັງສល់ຄ ્લા ສຢູ່ໂຕລູກອីຢູ່ລຸຍມາຕົກໄປຊື່ອីទៅពេតອីອາດចេះគិតໄດ້ណាອາດចេះគិតໂດຍមនុស្សຈັ່ງເຄີຍ គ្មានអនុសាវរីមានស្ថិតតែនៅក្នុងរង្វង់បច្ចុប្បន្នភាពតែប៉ុណ្ណោះគ្មានអតីតកាលគ្មានអនាគតកាលអីទេជាបញ្ញាដែលមានព្រំដែនចេះតែត្រឹមបណ្ណាឲ្យចាប់ប៉ុណ្ណឹងអត់មានការរីកចម្រើនទៅមុខទៀតទេណាបាទអត់មានទៅមុខទៀតបានទេបាទចឹងដោយខ្ញុំមកទីហោខាងដើមចឹងសត្វមួនសត្វចាបសត្វខ្មុំអីចឹង ទឹកចេះតែប៉ុណ្ណឹងអស់ត្រឹមហ្នឹងគឺចប់ហើយអត់មានការបង្កើតឬក៏បង្រឹកថ្មីទៅណាទៀតទេបាទអញ្ចឹងយើងមើលដោយមនុស្សសួរថាការបង្កើតថ្មីរបស់មនុស្សការបង្កើតថ្មីរបស់មនុស្សសួរថាចប់អត់អត់ចប់ទេណាអត់ចប់ទេប៉ុន្តែសัตว์គឺចប់ ចិភាពខុសគ្នារបស់បញ្ញាសัตว์និងបញ្ញាមនុស្សគឺមានលក្ខណៈខុសគ្នាចឹងចឹងបែបនេះបាទហើយយើងនឹងបន្តទៅលក្ខណៈដូចគ្នារបស់មនុស្សហើយនិងសัตว์ហ្នឹងបាទចាំមើលសួរថាមនុស្សហើយនិងសัตว์ដូចគ្នាទាំងណាដូចគ្នាត្រង់ទី1គឺចង់រសខ្លាចស្លាប់មិនថាមនុស្សមិនថាសัตว์តែងតែចង់រសមិនចង់ងាប់ទេឃើញទេបាទ ជិះរថយន្តកិច្ចពេលមានគ្រោះថ្នាក់សូត្រភ្លើងឆេះព្រៃសัตว์វានៅស្ងប់នៅក្នុងភ្លើងនោះដើម្បីឲ្យឆេះខ្លួនងាប់អត់អត់នៅទេប្រូចរថបាត់ហើយមែនទេបាទជួបបញ្ហាគឺរថយន្តសัตว์ឆ្កែពេលឃើញមនុស្សឃើញម្ចាស់ទៀងដងសូត្រវានៅដេកឲ្យម្ចាស់វាយទេអត់នៅទេរថបាត់ហើយអញ្ចឹងជិះរថយន្តកិច្ចពេលមានបញ្ហាឬក៏មានគ្រោះថ្នាក់ បាទនឹងដូចគ្នាទាំងនោះទី2ដូចគ្នាត្រង់ចេះស្វែងរកចំណៃនិងចេះធ្វើជំរោគអញ្ចឹងមិនដឹងថាជំរោគនឹងល្អជាយ៉ាងណាមានសវត្តភាពឬមិនមានយ៉ាងណាប៉ុន្តែដឹងថាប៉េក្លៀនចែករកចំណៃខុសត្រង់ថាមនុស្សរស់ហើយចេះຕົកបែកចែកទៀតតែសัตว์វិញរស់មកពេលគិតមកពេលជំរោគមនុស្សធ្វើយ៉ាងណាឲ្យមានភាពកក់ក្ដៅការពីខ្យល់ព្យុះការពីភ្លៀងបានការពីកម្ដៅបាន តែពេសសតឲ្យតែបានជ្រកណាឲ្យតែបានជ្រកមេបាធ្វើមកមិនហិចរៀនតាមធ្វើតាមបែបហ្នឹងទី3ដោយគ្នាត្រង់មានតណ្ហាចេះលោបលុនចេះបន្តពុជណាចឹងមិនថាមនុស្សមិនថាសតហេសភាពលោបលុននៅតែមានដូចគ្នាក្រាន់តែការលោបលុនរបស់មនុស្សនៅប្រើវិចារណញានអ வை ដូចគួ អ្វីដែលមិនគួរប៉ុន្តែសត្វមិនបានប្រើវិចារណញ្ញាណដើម្បីវិភាគទៅលើសកម្មភាពទាំងអស់ទេទី4ចេះឈឺចាប់អញ្ចឹងមិនថាមនុស្សមិនថាសត្វតែមានបញ្ហាមានជំងឺគឺឈឺចាប់អីបាទបាទអញ្ចឹងភាពដូចគ្នាគឺមាន4ប្រភេទណា បាទណាលក្ខណៈដូចរបស់មនុស្សនឹងសត្វហេតអវេបានជាលោក ჰ ឺដឺហ្គពោលថាមនុស្សគឺជាភវៈចងាយណាមនុស្សជាភវៈចងាយបាទចឹងភវៈចងាយពាក្យថាចងាយមានន័យថាឆ្ងាយណាឆ្ងាយចឹងឆ្ងាយទៅលើអីខ្លះបាទឆ្ងាយទៅលើអីខ្លះឆ្ងាយទៅលើការកើតដែលការកើតនឹង មានការត្រេះរិះពិចារណាបានល្អិតល្អន់ណាយើងមើលដូចជាយើងរៀបចំផែនការគ្រួសារមួយចង់យកកូនប្រហែលនេះចង់ធ្វើផ្ទះទំហំប៉ុណ្ណាណាចង់រក CA បាទអញ្ចឹងយើងសតតែបានធ្វើផែនការយើងបានគិតណាទៅលើសកម្មភាពដែលយើងនឹងនឹងធ្វើណាបានຫມាត់ចត់បានល្អិតល្អន់យើងអាចជាក៏ຕົក មុនបានបាទចឹងឆ្ងាយទី1គឺឆ្ងាយការកើតឆ្ងាយទី2គឺឆ្ងាយអីឆ្ងាយអីគេឆ្ងាយក្នុងការធ្វើដំណើរដែរមែនណាបាទចឹងភារៈចំងាយចឹងដើម្បីធ្វើដំណើរឆ្ងាយបានគឺអីការបង្កើតថ្មីណាការបង្កើតថ្មីដើអត់ឆ្ងាយបានទេជីកកង់អត់ឆ្ងាយបានទេជីម៉ូតូអត់ឆ្ងាយបានទេ ចុះបង្កើតឧបករណ៍បន្តបន្តមកដើម្បីធ្វើយ៉ាងណាឲ្យបំពេញនឹងតម្រូវការរបស់ខ្លួនបានឃើញទេបាទចឹងឆ្ងាយទី2គឺការបង្កើតថ្មីមានថាបង្កើតបញ្ចិះចប់បញ្ចះហើយណាបង្កើតអត់ឈប់អត់ឈរបាទណាបាទចឹងនេះ ហ <mí> េត <sh> like ុដែលលោកហឺដឺគើគាត់បោលថាមនុស្សជាភវិជ្ជាចងាយណាពីព្រោះមនុស្សអាចបដាច់ខ្លួនចេញពីភៀបរូបីទៅអរូបីណាបានន័យថាចេញពីការកើតអវ័យដែលមិននៅចំពោះមុខបានអាចគ្រប់គ្រងពេលវេលាបានមានគំនិតក្នុងការបង្កើតថ្មីអត់ឈប់ឈរមានភាសាជំនួយ នឹងម <laughs> <laughs> ានចំណេះដែលទូលំទូលាយគ្មានប្រំដែនចំណេះដែលមិនចេះចប់មិនចេះរីងស្មួតតើចេះខ្លឹមសារនៃមេរៀនទី1របស់យើងត្រូវបានបញ្ចប់ត្រឹមនេះបាទហើយលោកគ្រូសូមអរគុណសម្រាប់បងប្អូនដែលបានស្ដាប់នៃការ បកស្រាយរបស់លោកគ្រូទាំងពីរដើមមេរៀនរហូតដល់ចប់ហើយសូមជូនពរឲ្យបងប្អូនជោគជ័យក្នុងការសិក្សាទាំងអស់គ្នាផងដែរ